្ពុជាបានស្នើប្រទេសស្វីសជំរុញឲ្យមានការតបជប់ជើងហោះហើររវាងប្រទេសទាំងពីរនៅពេលអាកាសយានដ្ឋានអន្តរជាតិដេជោនឹងដំណើរការនៅដើមឆ្នាំ2025សំណើនេះបានធ្វើឡើងក្នុងឱកាសរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការអាកាសយានស៊ីវិលលោកម៉ៅហាវណាល់បានជួបជាមួយអគ្គនាយកគោលនយោបាយនិងយុទ្ធសាស្ត្រនៃរដ្ឋបាលអាកាសយានសហព័ន្ធស្វីសលោកស្រី Francin Zimmermann កាលពីថ្ងៃទី23ខែឧសភាឆ្នាំ2023អញ្ញាធរអាកាសយានស៊ីវិលនៃប្រទេសទាំងពីរបានឯកភាពចុះហត្ថលេខាអនុសារណៈយោគយល់គ្នាដែលបន្ថែមលើកិច្ចព្រមព្រៀងសេវាកម្មដឹកជញ្ជូនតាមផ្លូវអាកាសរវាងប្រទេសទាំងពីរដែលធ្លាប់បានចុះហត្ថលេខានិងចូលជាធរមានរួចមកហើយកាលពីថ្ងៃទី6ខែមករាឆ្នាំ2007អនុសារណៈយោគយល់គ្នានេះនឹងជួយដល់ក្រុមហ៊ុនអាកាសយាននៃប្រទេសទាំងពីរមានលទ្ធភាពបើកជើងហោះហើរនិងប្រើប្រាស់សិទ្ធិទី5ដែលជាសិទ្ធិមួយអាចចុះចតនិងដាក់អ្នកដំណើរបន្ថែមនៅប្រទេសទី3និងមុនមកដល់ប្រទេសកម្ពុជាដោយសារតែសេចក្តីត្រូវការនៃអ្នកដំណើរតាមផ្លូវអាកាសលើការហោះហើរត្រង់រវាងប្រទេសទាំងពីរនៅមានកម្រិតនៅឡើយ។